ល្ហុងពិសេសនេះល្ហុងខ្ចីយើងឈូសវាឲ្យវាកំសើម៉ាត់ពេកយើងវែងទៅកំពឹសក្រៀមជីគ្រប់មុខនេះម្ទេសត្រប់ស្រួយហើយសណ្ដែកគួរក្រូចឆ្មាខ្ទឹមសសណ្ដែកដីនេះស្ករក្រហមអំបិលខ្នងអានេះក្តាមប្រៃត្រាំអានេះកាពិយើងឡើយយើងចាប់ដើមបុកមែយើងចិតត្រប់ទូចទូចត្រប់នេះឡើងយូរណាស់ហើយយើងបុកខ្ទឹមនិងម្ទេសម៉ដ្ឋហើយយើងដាក់ស្ករត្នោតចូលហើយយើងដាក់កាពិចូលហើយយើងដាក់ក្តាមប្រៃចូលក្តាមស្រែប្រៃហើយយើងដាក់សណ្ដែកគួរចូលដាក់ត្រប់ស្រួយចូលហើយយើងដាក់ច្បាច់ព្រឹកឆ្មាចូលទៀតហើយយើងបុកច្បល់ញុំចូលទៅតែគ្រឿងយើងដាក់តាមប្រមាណនេះយើងបុកវាហើយឥឡូវយើងដាក់ល្ហុងចូលហើយយើងដាក់ជីចូលហើយយើងដាក់ហៃប៊ីចូលហើយដាក់សណ្ដែកដីចូលបុកល្ហុងពិសេសហមក៏ហមនឹងតិចអូអឺដល់ហើយ